សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបញ្ជាឲ្យអាជ្ញាធររាជធានីភ្នំពេញត្រៀមបញ្ចេញរយន្តក្រុងដឹកជញ្ជូនពលរដ្ឋទៅកានស្រុកកំណើតដោយមិនយកលុយនៅថ្ងៃប៉ុនភូមិប៉ុនតាមរយៈសារសម្លេងពិសេសនៅព្រឹកថ្ងៃទី12ខែកញ្ញាឆ្នាំ2022នេះសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជាបានបញ្ជាឲ្យរដ្ឋបាលរាជធានីភ្នំពេញត្រៀមបញ្ចេញរយន្តក្រុងដឹកពលរដ្ឋទៅកាន គํานើដោយមិនយកលុយនៅថ្ងៃបនជុំបានខាងមុខនេះក្រៅពីបញ្ជាឲ្យរដ្ឋបាលរាជធានីភ្នំពេញត្រៀមបញ្ចេញរថយន្តក្រុងដឹកពលរដ្ឋទៅកាន់ស្រុកកํานើដោយមិនយកលុយហើយនោះសํานិទ្ធិតាចោនាយករដ្ឋមន្ត្រីក៏បានអំពាវនាវដល់ម្ចាស់ក្រុមហ៊ុនដឹកជញ្ជូននិងម្ចាស់រថយន្តឈ្នួលនានាសូមកុំតម្លើងថ្លៃក្នុងឱកាសដែលបងប្អូនប្រជាពលរដ្ឋធ្វើដំណើរមកស្រុកកํานើដោយនេះដល់របៅជុំបានសํานិទ្ធិតាចោនាយករដ្ឋមន្ត្រីបានបញ្ជាក់យ៉ាងដូចនេះថា ខ្ញុំអំពីលនីយចំពោះរុទ្ធជនឈ្នួលទាំងឡាយសូមកុំអោយតម្លើងថ្លៃនៅក្នុងរយៈពេលនេះ ica ធ្វើបំពេញដើម្បីប្រជាជនមានលັດតិភាពក្នុងការធ្វើដំណើរសូមអោយស alary ជាធនីប្រំពេញពីនិតលັດតិភាពក្នុងការប្ដល់មធ្យោបាយដឹកជញ្ជូននៅថ្ងៃប្រជុំវិនបញ្ជាក់រុទ្ធជនទៅតាមបណ្ដាខេត្តដូចដែលយើងបានធ្វើនៅមុន Covid 19បានមកដល់ដើម្បីកាត់បន្ថយនៅការតម្លើងថ្លៃរបស់រុទ្ធជនឈ្នួលទាំងឡាយ សាឡារីជាធនីប្រុសពេញមានលទ្ធភាពនឹងធ្វើបែបនេះដើម្បីជួយដល់គណៈកម្មការកម្មការនីជួយដល់ប្រជាពលរដ្ឋដែលចង់ធ្វើដំណើរទៅតាមមូលដ្ឋាននានាជាវាងបានក្នុងការតម្លើងថ្លៃរបស់រົດយន្តឈ្នួលឬតាក់ស៊ីសំដេចតេជោនាយករដ្ឋមន្ត្រីបានសម្ដែងក្នុងការពេញចិត្តចំពោះជោគជ័យនៃការគ្រប់គ្រងជំងឺកូវីដ19តាមរយៈនយោបាយស្រោចប្រាសាំងដែលធ្វើឲ្យកម្ពុជាអាចដំណើរការសង្គមសេដ្ឋកិច្ចបានពេញលេញលើក វិស័យជាក់ស្ដែងអនុញ្ញាតឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរអាចជួបជុំធ្វើបុណ្យទានបានដូចធម្មតាឡើងវិញវិស័យបុណ្យកានបន់នឹងជុំបន់នៅពេលនេះជាការកត់សម្គាល់របស់សํานักដីជូក្នុងឱកាសបុណ្យកានបន់ឆ្នាំ2022នេះបងប្អូនប្រជាពលរដ្ឋព្រះសង្ឃអ្នកលក់ដូរអ្នកដឹកជញ្ជូនជាដើមបង្ហាញនៅទឹកមុខញញឹមរីករាយដោយសារអាចធ្វើបុណ្យដោយសបាយចិត្តលក់ដូរដាច់ក្នុងឱកាសបុណ្យ តេយ៉ាងណាទូបីស្ថានភាពជំងឺ Covid-19 ស្ថិតក្នុងកម្រិតទាបកម្រិតដីជោនាយករដ្ឋមន្ត្រីនៅតែអំពីនៅចំពោះព្រះសង្ឃតាមទីវត្តអារាមនៃនេះដើម្បីបងប្អូនប្រជាពលរដ្ឋទាំងអស់ត្រូវបន្តអនុវត្តនៅវិធីនការសុខាភិបាល3កាពី3កុំនិងត្រូវយកចិត្តទុកដាក់លើការការពារកុំឲ្យមានការឆ្លងរាលដាលនៃជំងឺ Covid-19 សូមជំរាបថាយោង តាមសេចក្តីជូនដំណឹងរបស់ក្រសួងការងារនិងបណ្តុះបណ្តាលវិជ្ជាជីវៈក្នុងឱកាសពិធីបុណ្យភ្ជុំបិណ្ឌខែមុខនេះគណៈកម្មការនយោជិ៍ទាំងអស់ត្រូវបានអនុញ្ញាតឲ្យឈប់សម្រាកដោយមានប្រាក់ឈ្នួលរយៈពេល3ថ្ងៃគឺពីថ្ងៃទី24ដល់25និង26ខែកញ្ញាឆ្នាំ2022។